្តែឃើញសពបរិម្នាក់នៅក្នុងដីលោមួយកន្លែងសភាពសពដុតរោឆេះខ្លោចនៅខណ្ឌច្បារអំពៅនឹងពេញប្រជាប្រដ្ឋប្រទេសឃើញសពបរិម្នាក់ក្នុងដីលោមួយកន្លែងសភាពសពដុតរោឆេះខ្លោចស្លាប់យ៉ាងអនាថមហេតុការបង្កមានការភ្ញាក់ផ្អើលខាងលើកើតឡើងកាលពីវេលាម៉ោង 9:30 នាទីនៅថ្ងៃទី21ខែកក្កដាឆ្នាំ2024នៅចំណុចដីលោគ្មានលេខផ្លូវលំភូមិកោះក្របីសង្កាត់ព្រែកថ្មីខណ្ឌច្បារអំពៅរាជធានីភ្នំពេញសពជនដងគ្រោះមិនត្រូវស្គាល់អត្តសញ្ញាណនោះទេដែលមានសភាពដុតឆេះរោខ្លោចៗតាមប្រភពពីសមត្ថកិច្ចបានដឹងថាបន្ទាប់ពីប្រជាពលរដ្ឋប្រតិកម្មឃើញសពមានសភាពដុតរោឆេះខ្លោចនោះភ្លាមៗក៏ប្រញាប់ប្រញាល់រាយការណ៍ជូនដល់សមត្ថកិច្ចមូលដ្ឋានក្រោយមកកម្លាំងសមត្ថកិច្ចបានចុះដល់កន្លែងកើតហេតុជុកខ្សែហុំព័ទ្ធនិងទំនាក់ទំនងទៅសមត្ថកិច្ចប្រមត្តន់នៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនិងសមត្ថកិច្ចជំនាញបច្ចេកទេសវិទ្យាសាស្ត្រស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញសហការគ្នាចុះមកពិនិត្យកន្លែងកើតហេតុនិងធ្វើកោសវិច័យសពយ៉ាងយកចិត្តទុកដាក់និងម៉ត់ចត់បំផុតជំវិញករណីខាងលើសមត្ថកិច្ចជំនាញពាក់ព័ន្ធកំពុងបើកការស្រាវជ្រាវយ៉ាងក្តៅគគុកចំណែកឯសពក្រោយពិនិត្យធ្វើកំណត់ហេតុដឹកយកទៅធ្វើបន្ទតាមប្រពៃណីប្រទះឃើញសពបរិម្នាក់នៅក្នុងដីលោមួយកន្លែងសភាពសពដុតរោឆេះខ្លោចនៅខណ្ឌច្បារអំពៅនឹងពេញប្រជាប្រដ្ឋប្រទះឃើញសពបរិម្នាក់ក្នុងដីលោមួយកន្លែងសភាពសពដុតរោឆេះខ្លោច